បុរសមួយចំនួនចាបើសិនជាយើងចង់បញ្ចប់តំណែងតំណងយើងក្លាហាននិយាយជាមួយគាត់ឲ្យច្បាស់គាត់ទទួលយកមិនទទួលយកនោះគឺជាការសម្រេចចិត្តរបស់គាត់សំខាន់គឺយើងប្រាប់គាត់ចាយើងប្រាប់គាត់រួចហើយអាហ្នឹងគឺមិនមែនជាកំហុសយើងទេប៉ុន្តែបើយើងចាក់ចេញអត់ប្រាប់គាត់នោះគឺជាកំហុសយើងហើយទី2កុំចាក់ចេញអារបៀបអាត្មានិយមកុំអាត្មានិយមខ្លាំងពេកនៅពេលដែលយើងអត់ចង់បន្តតំណែងតំណងយើងកិច្ចវេះយើងអត់ព្រមប្រាប់គាត់កិច្ចវេះហើយយើងទម្លាក់កំហុសទៅគាត់ទៀតឲ្យគាត់មានអារម្មណ៍ថាមកពីខ្ញុំទៅធ្វើឲ្យតំណែងតំណងនឹងមិនអាចទៅមុខមកពីខ្ញុំទៅធ្វើឲ្យគាត់នឹងចាក់ចេញទៅចាកុំអាត្មានិយមអញ្ចឹងមនុស្សប្រុសតែអញ្ចឹងអន់ណាយើងហ៊ានធ្វើហ៊ានទទួលក្នុងនាមជាកូនប្រុសបើគ្រាន់តែរឿងប៉ុណ្្នឹងយើងអត់អាចដោះស្រាយបានយើងអត់អាចធ្វើបានមិនបាច់តែធ្វើការអីទេព្រោះយើងអន់ណាជាពិសេសអ្នកដែលគាត់មានប្រពន្ធកូនហើយនឹងតែម្ដងអត់ខ្វល់ពីប្រពន្ធអត់ត្រូវការប្រពន្ធក៏អត់ចោះប៉ុន្តែចោះកូនមានគិតអត់បើយើងមិនចង់បន្តតំណែងតំណងគ្រួសារនឹងទេយើងត្រូវតែនិយាយប្រាប់គាត់ឲ្យច្បាស់បើលែងលះគ្នាក៏ត្រូវតែលែងលះគ្នាបែបណាដើម្បីឲ្យមានសុវត្ថិភាពដល់កូនកុំធ្វើរបៀបរត់ចោលផ្ទះហ្នឹងណាចាហើយបន្តមកតម្លាក់កំហុសឲ្យប្រពន្ធទទួលរងអំរែកនៅក្នុងផ្ទះដោះស្រាយបញ្ហាគ្រប់មុខតែឯងកុំរបៀបអាត្មានិយមអញ្ចឹងចា